ព្រះវិហារនៃកុដិសាលាជកាស្រែក្បែរស្ទឹងបឹងបួរជួរទលេឆ្នេរជលស័យព្រៃកំពតមាត់តពាំងរវាងជុំជំរំកោះព្រមទាំងយាងអញ្ជើញទេវតាដែលលោកថែរក្សាស្ថិតនៅឋានសួគ៌ទាំង6ជាន់មានឋានចាតុមហារាជការតាវតង្សាយាមាតុសិតានមាននរតីប្រណមិតសវតីព្រមទាំងអរតនីព្រហ្មលោកទាំង16ជាន់មានឋានបរិសិជាបរោហេតាមហាព្រហ្មារតភាអបមាណភាភសរាបរតភាអបមាណាសុភាសុភកណហាកាទេហបលាអសញ្ញតាអវេហាអន្តបាសុទសាសុទសីអកណថកាព្រមទាំងអរតនីយាងអញ្ជើញអព្រហ្មលោកទាំង4ជាន់មានឋានកាសានញ្ចាយតនៈវិញ្ញាណញ្ចាយតនៈអកិញ្ចាយតនៈនេវសញ្ញានេសញ្ញាយតនៈសូមទេវតាទាំងអស់នោះយាងចុះចាក់ឲ្យផុតជាយន្តមកកាន់នៅទីអត្តមដ្ឋានដែលយើងខ្ញុំបានរៀបចំសំរុំទទេលក្រាលធំព្រំក្រាលថ្មីមានរៀបចំតាំងលំដាប់ផុសភាមនាការទៀនភូមិសធរបាយសីបរិយមនុស្សសាមានទាំងសម្ពុតផ្នត់អាវផ្នត់ក្រាស់កញ្ចក់ប្រេងម្សៅមានទាំងក្បាលជូកបនស្កោផ្លែឈើចេកទុំនំផ្អែមគ្រឿងប្របីសពរៀបចំដាក់លើអាសនៈយ៉ាងសមគួរហើយចឹងទេយើងខ្ញុំអញ្ជើញពពួកទេវតាទាំងឡាយនោះមានទាំងទេពតាដែលលោកផាត់ថែរក្សាគិរីសតបរពតទាំង7ជាន់តាំងតែអំពីភ្នំយុគន្ធរការវត្តសុទស្សនៈនៃមន្តវន្តកអសកម្មព្រមទាំងទេវតាដែលរក្សាព្រះពុទ្ធសាសនាទាំង5000ព្រះវស្សាព្រមទាំងទេវតារក្សាព្រះនគរវងផតកបុរីស្រីក្រុងកម្ពុជាធិបតីសូមទេវតាទាំងអស់នោះយាងមកជួយប្រក់ព្រំទុំបជ័យបាត់ថ្ងៃនេះព្រះគ្រូចៅអធិការវត្តក្រាំងស្លារួមជាមួយលោកអាចារ្យពុទ្ធបរិស័ទចំណុះជើងវត្តក្រាំងស្លាទាំងមូលលោកបានរៀបពីពលាល្អរៀបចំពិធីណាសែនក្រុងពលីដើម្បីលើកជវាដាក់លើកំពូលព្រះវិហារដូច្នេះយើងខ្ញុំសូមដៃជះសូមបារមីវត្ថុស័ក្តិសិទ្ធិទាំងអស់នោះគុំក្រងថែរក្សាការពារព្រះគ្រូចៅអធិការវត្តលោកអាចារ្យគណៈកម្មការពុទ្ធបរិស័ទទាំងអស់សូមឲ្យលោកបានប្រកបតែសេចក្តីសុខសេចក្តីចម្រើនពុទ្ធមង្គលពរព្រះត្រកូលមានអាយុវណ្ណៈសុខៈពលៈហើយសូមឲ្យទេវតារក្សាទិសទាំង8ទិសបូទិសអាគ្នេយ៍ទក្សិណនិរដីបច្ចឹមពាយបតោឥសានយាងមកគុំក្រុងថែរក្សាការពារសូមឲ្យបានតែ